វគ្គមោតសៈភគ្គវគ្គតោរហតោសម្មាសម្ពុទ្ធសៈយមព្រះករុណាអាត្មាភាពសមនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពហើយនេះជាថ្ងៃអាទិត្យ11រួចខែផលគុណឆ្នាំចសម្រាប់ពិសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី31ខែមីនាឆ្នាំ2019នៅវត្តសម្មាវត្តសាមគ្គីធម្មការាមក្រុងប្រុកលីនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាតាមមានសទ្ធាជ្រះថ្លានៅចំពោះមុខនៃគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃកំពុងតែរៀបចំធ្វើបុណ្យតេកិណានុពទានគូគម្រប់100ថ្ងៃជូនដល់ញោមអុយយីព្រមទាំងអ្នកមានគុណផ្សេងផ្សេងទៀតគឺញោមជីកំជួនញោមបច្ចាមញោមវិសំញោមញាញញោមផលញោមអីវ៉ានទៀនដំណាទីកាទាំងទាំងពីរសម្ដានរបស់សម័យដើមទៀនប្រធានដើមមុនតែមានញោមអុយអៅញោមអុយតៅនៅក្រុមគ្រួសារទាំងអស់ដំណាទីកាទាំងចិត្តទៅឆ្ងាយបំផុសម្ដាននៃញាតិញោមពុទ្ធបរិស័ទដែលជាអ្នករួមចំណែកនៅក្នុងពិធីបុណ្យព្រះធម្មនុពទានគួបគម្រប់100ថ្ងៃនេះបុណ្យព្រះធម្មនុពទានគឺជាបុណ្យដែលញាតិញោមពុទ្ធបរិស័ទទាំងអស់ខំប្រឹងធ្វើទានខំប្រឹងរក្សាសីលខំប្រឹងពៀរវេលាដើម្បីឧទ្ទិសជូនទៅដល់ព្រះតបុគ្គលគឺបុគ្គលដែលបានស្លាប់ទៅចាកពីលោកនេះទៅកាន់លោកខាងមុខស្លាប់ពីលោកនេះទៅកើតលោកមួយទៀតនៅខាងមុខអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលជាអ្នកមានសទ្ធាជ្រះថ្លាក៏បីធ្វើបុណ្យសក្ការៈលោកប្រធាននេះប្រកបទៅដោយអង្គ3សំខាន់សំខាន់ទើបបានបនបានកសលដែលញាតិញោមពុទ្ធបរិស័ទកំពុងទៅធ្វើនេះទៅទិសជូនទៅដល់គាត់ទាំងអស់លោកបានអង្គទាំង3នោះទី1គឺសង្ឃាហិសុបតតិតាទី2អុទិសេនចៈទី3អនុមោទនេនចៈទី1សង្ឃាមិសុបតតិតាមានន័យថាញាតិញោមដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យនិងញាតិញោមផ្សេងៗដែលមានតៃទានមានចតបច្ច័យឬក៏តៃវត្ថុ
ទាំង10យកមកបូជាចំពោះគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃយកមកតម្កល់នៅចំពោះមុខព្រះសង្ឃនេះដោយញាតិញោមបានរៀបចំនៅលើអាសនៈនៃព្រះសង្ឃនេះស្រាប់នេះឲ្យឈ្មោះហៅថាសង្ឃាមិសុបតតិតាហើយរបស់នេះមិនមែនមានចំនួនតែប៉ុណ្ណឹងទេគឺថាមានបច្ច័យ4គឺចៃវរបច្ច័យស្បោស្បៃសម្លៀកបំពាក់ញោមចងជាសាដាក់នឹងនោះហៅថាចៃវរបច្ច័យមានបណ្ឌបាតបច្ច័យគឺចង្ហាន់បណ្ឌបាតដែលទឹកនំចំណីបង្អែមមាផ្សេងផ្សេងមានសេនាសនៈបច្ច័យគឺទីដេកទីអង្គុយអ្វីដែលអាចដេកអ្វីដែលអាចអង្គុយបានយើងយកមកធ្វើទៀនមានកលៀននៅពេលទេជាបច្ច័យគឺឆ្នាំពេទ្យឆ្នាំរស្បសម្រាប់ការពីរូបសេនសេឆ្នាំសម័យឆ្នាំបុរាណឬក៏ទៀនវត្ថុទាំង10មានអណ្ណាងបាណាងវត្ថានយានណាងវាលាកាន់ខាងលេបណ្ដងសាយាវត្ថានបទីពេយ៉ាងគឺរួមទាំងគ្រឿងប្រដាប់សម្រាប់លាបខ្លួនសម្អាតខ្លួននៃជាដើមតាមសទ្ធាជ្រះថ្លារបស់ញាតិញោមយកមកបូជាចំពោះព្រះសង្ឃហើយព្រះសង្ឃនេះមិនមែនសម្ដែងយកបុគ្គលអង្គណានោះទេមិនមែនសម្ដៅយកព្រះគ្រូចារអធិការមិនមែនសម្ដៅយកព្រះគ្រូសោតស្ដាំព្រះគ្រូសោតឆ្វេងមិនមែនសម្ដៅយកលោកអង្គនេះឯងតម្លៃលោកអង្គនោះឯងតម្លៃគឺថាយើងយកទេយ្យទានដែលយើងមានព្រះអរមកប្របិនចំពោះព្រះសង្ឃទូទៅព្រះសង្ឃអង្គណាក៏ដោយគឺយើងអត់មានស្អប់យើងអត់មានសំណាញ់ចាត់ទុកតែជាព្រះសង្ឃអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាជាអ្នកសិក្សាតាមធម៌វិន័យជាអ្នកប្រតិបត្តិតាមធម៌វិន័យអ្នកសັບសាយធម៌វិន័យនៅព្រះសមាសន្ទុតដល់ពុទ្ធបរិស័ទផ្សេងៗព្រះសង្ឃនឹងតែយើងធ្វើបុណ្យចំពោះដូចជាញាតិញោមថ្ងៃនេះបានធ្វើបុណ្យចំពោះព្រះសង្ឃដែលនិមន្តមកអំពីវត្តទីវត្តគឺវត្តសម្មតិតនការាមនិងវត្តជូតនារាមហើយទាំងទីវត្តមាន3អង្គដូច្នេះយកវត្តនេះរកទីចំពោះព្រះសង្ឃអង្គណាទីគឺចង់ធ្វើបុណ្យចំពោះព្រះសង្ឃគ្រប់ព្រះអង្គហ្នឹងនឹងក៏ហៅថាព្រះសង្ឃដែរតែខ្ញុំមកនិយាយមួយទៀតការធ្វើទាននេះជាកិត្តិដល់ព្រះសង្ឃនៅក្នុងព្រះពុទ្ធសាសនាទាំងមូលតែម្ដងព្រះសង្ឃនៅក្នុងអតីតព្រះសង្ឃនៅក្នុងបច្ចុប្បន្នព្រះសង្ឃនៅក្នុងអនាគតគឺព្រះសង្ឃនៅបួសនៅក្នុងព្រះពុទ្ធសាសនាយោងជ្រះថ្លាចំពោះព្រះសង្ឃទាំងអស់ហ្នឹងនឹងដែលហៅថាព្រះសង្ឃយល់ណាចឹងយោងគំប្រកាន់ចំពោះបុគ្គលអង្គនេះបុគ្គលអង្គនោះយកទានមកពុជាចំពោះព្រះសង្ឃទូទៅនឹងហៅថាសង្ឃាមិសុបតតិតា
តំកល់ចំពោះប្រសងយ៉ាងនេះទើបបានកសោផលបុណ្យនឹងជូនទៅដល់អ្នកណាស់ដោយបំណងរបស់ញោមទីទីអតិសេនចៈគឺញាតិញោមពុទ្ធបរិស័ទទាំងអស់តាំងចិត្តឧទ្ទិសខ្លួនឯងនៅខ្លួនឯងជាអ្នកធ្វើទានខ្លួនឯងជាអ្នកអាសាសាខ្លួនឯងជាអ្នកភាវនាមិនមែនຕ້ອງលើលោកអាចារ្យទេមិនមែនຕ້ອງលើលោកសង្ឃតែមួយយ៉ាងទេគឺពឹងលើខ្លួនឯងនឹងផងដែរពឹងលើខ្លួនឯងព្រោះខ្លួនឯងជាអ្នកធ្វើពឹងលើអាចារ្យព្រោះអាចារ្យជាអ្នកដឹកនាំសូត្រធម៌ជាអ្នកប្រាប់ប្រងណែនាំពឹងលើព្រះសង្ឃព្រោះព្រះសង្ឃជាអ្នកឲ្យអាវាព្រះសង្ឃជាទីសក្ការៈព្រះសង្ឃជាអ្នកទទួលនៅតែយទានរបស់ញោមប៉ុន្តែមិនពឹងលើគេតែម្យ៉ាងទេគឺពឹងលើខ្លួនឯងចឹងដែរចឹងញោមត្រូវតាំងចិត្តយកបុណ្យយកកុសលដែលញោមកំពុងតែធ្វើដាក់នៅក្នុងអារម្មណ៍ឃើញតែបុណ្យឃើញតែកុសលឃើញតែទានឃើញតែសិលឃើញតែភាវនារបស់ញោមដែលញោមកំពុងតែធ្វើនៅកំឃើញអីផ្សេងកំឃើញផ្ទះកំឃើញសបាយកំឃើញកូនកំឃើញចៅកំឃើញអ្នកដទៃថាយ៉ាងម៉េចយ៉ាងម៉េចគឺឃើញតែបុណ្យរបស់ញោមហើយញោមតាំងចិត្តឧទ្ទិសតាមលោកអាចារ្យហើយលោកអាចារ្យដឹកនាំវេលោកអាចារ្យដឹកនាំសូត្រធម៌មានសូត្រធម៌យ៉ាងកេញមានជួយទឹកអីជាដាវនោះគឺញោមត្រូវតាំងចិត្តឧទ្ទិសជូនទៅដល់អ្នកផ្លាប់ដឹងឪពុកឈ្មោះអីម្ដាយឈ្មោះអីបងប្អូនឈ្មោះអីជីដូនជីតាឈ្មោះអីគាត់មានរូបរាងយ៉ាងណាបាត់ខ្លោមមានគុណសម្បត្តិចំពោះយើងយ៉ាងណាអារម្មណ៍របស់យើងនៅជាមួយនឹងគាត់នៅជាមួយនឹងបុណ្យរបស់យើងទើបកសលផលបុណ្យនោះទៅជូនទៅដល់គាត់បានដូច្នេះមកទី3អនុមោទនេអ្នកការបញ្ញោមបានយកទេទៀនយកបុណ្យកសលផ្សេងផ្សេងដាក់នៅក្នុងខ្លួនញោមបានបូជាចំពោះព្រះសង្ឃបានអន្តិកសោដូច្នោះហើយអ្នកដែលបានស្លាប់ទៅនោះអ្នកដែលបានស្លាប់ទៅនោះគាត់ដឹងគាត់នឹងឮគាត់នឹងអនុមោទនាទទួលយកនៅបុណ្យកសារបស់យើងដែលយើងបានផ្សាយទៅនឹងផ្សាយតាមរយៈព្រះសង្ឃផ្សាយតាមរយៈអ្នកមានសិលផ្សាយតាមរយៈខ្សែចិត្តរបស់យើងនឹងគាត់នឹងទទួលបានគាត់នឹងរួចផុតចាកទុក្ខភ័យប្រសិនបើគាត់មានទុក្ខមានភ័យនោះហើយប្រសិនជាគាត់មិនមានទុក្ខមានភ័យនោះទេគឺគាត់កាន់តែសុខកាន់តែចម្រើនតទៅហើយយើងក៏បានបន់គាត់នឹងក៏បានបន់បន់នឹងមិនមានន័យថាឲ្យទៅគេហើយផ្សាយទៅឲ្យគេហើយទៅជូនគេហើយយើងឡើយមានបន់នេះបន់នោះគឺសេចក្តីសុខបន់នោះគឺសេចក្តីចម្រើនសុខនៅក្នុងចិត្តសុខនៅក្នុងជីវិតសុខនៅក្នុងកាយរបស់យើងនឹងដែលហៅថាបុណ្យដល់យើងណាចឹងយើងខ្លួនឯងជាអ្នកស្គាល់បុណ្យកាលណាបើសុខខ្លួនឯងនឹងគឺហៅថាបុណ្យហើយអញ្ចឹងបុណ្យកាលណាបើយើងមានសេចក្តីសុខកាន់តែច្រើនយើងចែកឲ្យអ្នកដទៃមានសុខដែរគឺសុខនោះវាកាន់តែច្រើនសុខចម្លងពីមួយទៅមួយចម្លងពីមួយទៅពីរចម្លងពីពីរទៅបីចម្លងពីបីទៅបួនចំណងពី100ទៅ200 1000ទៅ2000 10000ទៅ20000អញ្ចឹងបើសុខទាំងអស់គ្នាសេចក្តីសុខនឹងវាកាន់តែច្រើនអញ្ចឹងសុខនឹងវាកាន់តែយូរយល់មកសុខនឹងកាន់តែយូរនៅក្នុងចិត្តនៅក្នុងជីវិតរបស់យើងគ្រប់គ្នានៅ
ចឹងសូមញាតិញោមទាំងអស់ជ្រាបហើយបន់ទៈកិណាមុខទៀងខួបគ្រប់រយថ្ងៃនេះតើយើងធ្វើបានតែនៅថ្ងៃ100ថ្ងៃនេះឬក៏ធ្វើបាននៅពេលណាដែរតាមព្រឹត្តិនៃព្រះពុទ្ធសាសនាលោកថាអភតរេតកល្យានេបាបាចតាំងនិវិរយេតាមទាំងហេតុកាលតោបញ្ញាបាបាស្មំរមតីមនោមានន័យថាញាតិញោមពុទ្ធបរិស័ទទាំងឡាយគប្បីប្រញាប់ប្រញាធ្វើនៅបន់ប្របីហាមចិត្តរបស់ញោមនោះឲ្យចាកអំពីបាបកាលណាបបនកើតមានហើយនៅក្នុងចិត្តរបស់ញោមនៅក្នុងខ្លួនញោមនឹងញោមមិនគួរក៏បីពញាពេលទុកឲ្យយូរទេកាលណាបញ្ញោមពញាពេលទុកឲ្យយូរគឺចិត្តដែលមានបន់នោះញោមដែលមានបននោះនឹងคลายទៅជាបការៈដន្តីនឹងคลายទៅជាបាបញោមចិត្តរបស់យើងនឹងប្រែប្រួលចំការយើងគិតពីបនគិតពីបនអញ្ចឹងទៅសត្វបន្តិចទៅគិតពីបាបប្រែប្រួលលឿនយើងគ្រប់គ្រងចិត្តនឹងវាមិនបានញោមចិត្តនឹងពិបាកណាស់អញ្ចឹងហើយបើញាតញោមពុទ្ធបរិស័ទចង់ធ្វើបនគឺមិនកំណត់ពេលទេព្រះសម្មាសម្ពុទ្ធព្រមគ្រូនិយាយថាឲ្យធ្វើរស់រាន់ពេលណាមានសទ្ធាជ្រះថ្លាពេលណាមានរត្តភាពអាចធ្វើទៅកើតធ្វើពេលណាក៏បានដែរអញ្ចឹងយើងសួរថាបើយើងធ្វើនៅចំថ្ងៃ100ថ្ងៃនៅចំថ្ងៃមួយឆ្នាំអីអញ្ចឹងទៅតើបានបុណ្យឬក៏អត់ថាបានបុណ្យមិនមែនថាមិនបានទេតែយល់មើលបច្ចៈរបស់ញោមនៅក្នុងបន់កាន់តែយូរអាបន់នឹងវាកាន់តែច្រើនព្រោះយើងគិតបន់ហើយបន់ទៀតគិតបន់ពេលណាកាត់បន់ពេលនោះគិតធ្វើអំពើល្អពេលណាធ្វើអំពើល្អកាត់មានពេលនោះអញ្ចឹងបន់នឹងកាត់ឡើងតាមចិត្តកាត់ឡើងតាមវាចាកាត់ឡើងតាមកាយប៉ុន្តែក្រែងលោបន់នឹងคลายទៅជាបការៈដតីលើការទៅជាបន់ធ្វើបន់មិនកើតអានឹងវាទៅជាបាបវិញតែញោមណាបាទអញ្ចឹងសូមចម្រើនពរញាតិញោមប៉ុណ្ណឹងហើយដល់មកហើយសូមប្រមូលនៅបុណ្យកសលដែលញាតិញោមបានធ្វើនៅក្នុងឱកាសនេះគឺបុណ្យកាលាអំពីទានបុណ្យកាលាអំពីសិលបុណ្យកាលាអំពីភាវនាញាតិញោមទាំងអស់គ្នាកំពុងតែធ្វើកិច្ចខំធ្វើអតិជួនទៅដល់បព្វការីជួនមានញោមអយយិនិងញោមជីកំឈួនញោមបិទតាមញោមវិចសញោមយ៉ាញ់ញោមប៉លញោមអយវ៉ាន់ទៀននិងយតិកាទាំងប្រតំណាងរបស់ញោមគ្រប់គ្រប់គ្នាសូមអរលោកទាំងអស់បានទទួលនៅកសលផលបុណ្យនៃការឡើងអំពីអមិគីនិងធម្មទានរបស់ញាតិញោមពុទ្ធបរិស័ទនៅក្នុងឱកាសនេះបានទទួលហើយសូមរួយផុតអំពីទុកគ្រប់យ៉ាងបានកើតឲ្យក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅកុំឲ្យខានឡើយយ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមបានប្រកបនូវពុទ្ធគុណទាំងឡាយ4ប្រការគឺយុវៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វាន
យោបត្តាសម្បត្តិមួយណាក៏ទុំបានសម្បត្តិដោយសេចក្តីប្រាថ្នាទុំបីអខាឡោយអយ៉ាងសង្ឃពេទេនតមតារីបុធោទិស្មាតែខ្ញុំមកកណាសមាធិបានសម្ដែងនៅសង្ខេបក្នុងពេលនេះក៏សូមចប់ដោយសង្ខេបអេវ៉ាំសាធុសាធុPotheyo karitato sao potho khametotang mang thameyo karitato sao thamo khametotang mang sangkeyo karitato sao sangkhon khametotang mang kham som chamleap chuon lomnang ti bichai pothe patha tesna da oh lok neak.មានសិទ្ធិជាផ្លាក្នុងថ្ងៃនេះមានចំនួន72ដុល្លារបាទអញ្ចឹងសូមសតិពោជ័យក្រៃមែនគល់ពលតកជូនដល់អង្គលោកអ្នកទាំងអស់ក៏បានសុខចម្រើនដល់អ្នកគ្នាបាទសូមបងរណាប់ដែលគុំកាន់ទៅចាយបងនេះ